ក្រុមហ៊ុនអាកាសចរវៀតណាមមួយនេះស្ថិតនៅក្នុងលំដាប់កំពូលដែលមានសុវត្ថិភាពបំផុតនៅក្នុងឆ្នាំ 2023 នេះ VietJet គឺជាក្រុមហ៊ុនអាកាសចរវៀតណាមតែមួយគត់នៅក្នុងបញ្ជីក្រុមហ៊ុនអាកាសចរដំណើរទៀបបំផុតទាំង20នៅលើពិភពលោកនៅក្នុងឆ្នាំនេះនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express Airline Rating Australia ដែលជាទីភ្នាក់ងារវិដំឡៃផលិតផលនិងសវត្ថិភាពឈិនមុខគេរបស់ពិភពលោកបានប្រកាសក្រុមហ៊ុនអាកាសចរដំណើរទៀបដែលមានសវត្ថិភាពបំផុតចំនួន 20 ខណៈក្រុមហ៊ុនអាកាសចរ VietJet គឺជាតំណាងតែមួយគត់របស់វៀតណាមក៏មាននៅក្នុងបញ្ជីខាងលើនេះដែរ ឈ្មោះដែលនៅសេសសល់រួមមាន Air Arabi UAE Air Asia Malaysia Air Baltic Latvia EasyJet UK Fly Dubai Frontier Frontier Air USA Jetstar Australia JetBlue សហរដ្ឋ អាមេរិក Indigo ប្រទេស ឥណ្ឌា Ryanair Eklong, Scoot, Singhaburai, Pianirday, Saharut Amrik, SpyJet, India, Spirit Airlines, Saharut Amrik, Vueling, Espan, Volaris, Mixic, WestJet, Canada, Nungwis, Hungary, Deutsche Nathanatriban Ripcham, Tam Akarakram. លក្ខណៈវិនិច្ឆ័យវិដំឡៃកម្ពុជាទាំង20រួមមានកំណត់ត្រាឧបតវហេតុក្នុងរយៈពេល2ឆ្នាំចុងក្រោយកំណត់ត្រាគ្រោះថ្នាក់ក្នុងរយៈពេល5ឆ្នាំលទ្ធផលតេស្តអំពីអង្គការអាកាសចរស៊ីវិលអន្តរជាតិ ICAO មិនមានស្ថិតនៅក្នុងបញ្ជីហាមឃាត់កងទ័ពនាវាសហភាពអឺរ៉ុបនិងអាយុនៃកងនាវាលើពីនេះក៏មានមតិយោបល់ពីភ្ញៀវរាប់លាននាក់មកពី 193 ប្រទេសនិងដែនដីដែលបានប្រើប្រាស់សេវាកម្មនេះកាលពីឆ្នាំមុនបញ្ជីនេះក៏រួមបញ្ចូលក្រុមហ៊ុនអាកាសចរល្អបំផុតទាំង 10 លើពិភពលោកផងដែរនៅលើកំពូលគឺក្រុមហ៊ុនអាកាសចរអូស្ត្រាលីQantas បន្ទាប់មកគឺ Air New Zealand Etihad Airways Qatar Airways Singapore Airlines TAP Air Portugal Emirates Alaska Airlines EVA Air Virgin Australia Airlines លក្ខណៈវិនិច្ឆ័យនៃការវិដំឡៃគឺដូចគ្នាទៅនឹងខាងលើប៉ុន្តែជាមួយនឹងការបន្ថែមសមត្ថភាពអ្នកបើកយន្តហោះអាយុរបស់យន្តហោះនិងការប្រុងប្រយ័ត្នជំងឺ COVID-19 លោក Godfrey Thomas ប្រធានក្រុមហ៊ុន Airline Ratings មានប្រសាសន៍ថាគម្លាតរវាងក្រុមហ៊ុនអាកាសចរកំពូលនៅជិត កត្តាកំណត់សំខាន់គឺចំនួនឧបតវហេតុធ្ងន់ធ្ងរដែលក្រុមហ៊ុនបានជួបប្រទះក្រុមហ៊ុនអាកាសចរនីមួយៗមានបញ្ហាជារៀងរាល់ថ្ងៃមានបញ្ហាជាច្រើនដែលកើតឡើងនៅលើយន្តហោះដែលមិនមែនជាការបរាជ័យផ្នែកបច្ចេកទេសរបៀបដែលក្រុមនាវិកដោះស្រាយបញ្ហាកំណត់ថាថាតើក្រុមហ៊ុនអាកាសចរណាមានសុវត្ថិភាព